ໄຂឈើណាខ្លះបង្កឲ្យមានជំងឺទឹកនោមផ្អែមនេះជាសំណួរដែលបងប្អូនប្រុសប្រ empuan សុខជាយំនៅក្នុងឡាយនិយាយទៅគឺនៅក្នុងផ្លៃឈើយើងមានជាតិស្ករនៅក្នុងហ្នឹងហើយដែលធ្វើឲ្យផ្លៃឈើនឹងផ្អែមហើយផ្លៃឈើខ្លះមានជាតិផ្អែមខ្លាំងផ្លៃឈើខ្លះអាចសូវផ្អែមបានមានជាតិផ្អែមខ្លាំងហ្នឹងគឺមានន័យថាមានជាតិស្ករច្រើនជាងអាចសូវផ្អែមចឹងទៅហើយជាតិស្ករដែលមាននៅក្នុងផ្លៃឈើនឹងជាតិស្ករដែលយើងស្គាល់ស្គាល់ឲ្យយើងប្រាើរគឺដូចគ្នាញ៉ាំច្រើនគឺបកអោយមានទឹកនោមផ្អែមមានផលប៉ះពាល់ឡើងជាតិស្ករឡើងកូលេស្តេរ៉ុលឡើងខ្លាំងនេះដូចគ្នាណ៎អញញ៉ាំហើយដែរ toy មានទឹកนោមផ្អែមនោះគឺមិនមែនអាស្រ័យលើប្រភេទផ្លែឈើទេបងប្អូនគឺអាស្រ័យទៅលើចំនួនជាតិស្ករដែលបងប្អូនញ៉ាំក្នុងមួយថ្ងៃផ្លែឈើខ្លះតិចហោផ្លែមានវាមានជាតិស្ករច្រើនណាស់ពេលយើងញ៉ាំច្រើនយើងក្តៅខ្លួនត្រូវគេតែដោយសារតែជាតិស្ករក្នុងឈាមយើងឡើងយើងរាងកាយយើងព្យាយាមបផលិតអាំងស៊ុលីនដើម្បីជួយទប់ទល់ la ជាតិស្ករហ្នឹងឲ្យយើងក្តៅខ្លួនប៉ុន្តែសួរថាបើបងប្អូនញ៉ាំផ្លែមានតែបងប្អូនញ៉ាំតិចតួចទេឲ្យមួយអាទិត្យបងប្អូនញ៉ាំម្ដងពីរ ហួងងាយណាសូត្របងប្អូនទឹកនោមផ្អែមបងប្អូនអាចទឹកនោមផ្អែមទេអញ្ចឹង ទឹកនោមផ្អែមឬមិនទឹកនោមផ្អែមវាអាស្រ័យទៅលើកម្រិតជាតិផ្អែមដែលបងប្អូនញ៉ាំក្នុងមួយថ្ងៃបងប្អូនញ៉ាំប្លែកឈើណាក៏ដោយបើសិនជាបងប្អូនញ៉ាំច្រើនក្នុងមួយថ្ងៃនឹងបងប្អូនទទួលជាតិស្ករច្រើនមែនតើអានោះច្បាស់ជាទឹកនោមផ្អែមអីពួកទីហោថាបងប្អូនយកចិត្តទុកដាក់ទៅលើការញ៉ាំណាញ៉ាំបានល្អអញ្ចឹងណាយូយូបងប្អូនមានកម្មវិធីបងប្អូនញ៉ាំប្លែកឈើញ៉ាំរបស់ផ្អែមបីម្ដងណាគឺវាអាកអីទេបងប្អូនអាបញ្ហានោះគឺបងប្អូនញ៉ាំច្រ ជាប្រចាំជារៀងរាល់ថ្ងៃប្រហែលឆ្នាំ5 6ឆ្នាំ10ឆ្នាំអីទៅចាប់ដើមលើកជាស្កលទឹកនោមប្អាយលើកឈាមឡើងខ្លាញ់ឡើងកូលេស្តេរ៉ុលនឹងឯងណាអញ្ចឹងគឺជាត្រូវធ្វើទម្លាប់ជាប្រចាំអញ្ចឹងអ្វីដែលយើងយកទៅដាក់អីគេទី1ទម្លាប់របស់យើងទម្លាប់ល្អมันញ៉ាំច្រើនมันញ៉ាំជ្រុលมันញ៉ាំហួសហេតុយកចិត្តទី2យកចិត្តទុកដាក់ទៅលើជាស្កលដែលយើងញ៉ាំប្រចាំថ្ងៃយើងដូចថាបងថ្ងៃហ្នឹងយើងហូបប្អាយអស់មួយចានរួចទៅហើយអញ្ចឹងគួរតែបន្ថយប្លែកជ្រើបន្ថយអីទៅកុំឲ្យជា ច uh, ា៎ច្រើនខ្លាំងពេកឲ្យតើបងប្អូនយកចិត្តទុកដាក់ញ៉ាំមើលយកចិត្តទុកដាក់លឿនជិះស្គាល់ដែលយើងញ៉ាំក្នុងមួយថ្ងៃបងប្អូនមិនឆ្ៃរឿងទឹកនោមប្អែមទេ